តកតាមួយនេះហានឹងចងចាំយើងទាំងពីរនេះប៉ុន្តែបើថ្ងៃណាមួយចងចាំយ៉ាងម៉េចបើវាអត់ចេះស្ដាប់យើងផងនោះរាប់បីអ្នកសមស្នេហាពិតជាត្រជាក់ឲ្យអូនរងាអូនមិនចង់ឃើញពីភាពឈឺចាប់នៃយើងគ្រប់គ្រាទើបសម្រេចចិត្តលាលាទៅឲ្យឆ្ងាយផ្លូវដែលពួកយើងបានដើរកន្លងចង់អៀតពេកហើយចំណោតស្នេហ៍នេះទុកឲ្យរូបអូនជាអ្នកដងស្រាយមើលថែរូបនាងឲ្យល្អណាបងទើបអូនសប្បាយសូមឲ្យអូនឃ្លាតឆ្ងាយទាំងចិត្តស្រឡាញ់ខ្លួនចាញ់ហើយស្នេហ៍អើយកុំឲ្យឈឺចាប់កុំខឹងដែលអូនចាក់ចេញមិនប្រាំណាបងសំឡាញ់អោយអូនអស់គុណវេលាកន្លងដែលបងស្រឡាញ់តែអូនត្រូវដើរចេញដើម្បីរូបបងនឹងចង់ចាំយើងទាំងពីរនេះប៉ុន្តែមកថ្ងៃណាមួយនេះដឹងអត់គាត់ជាមនុស្សល្អខ្ញុំគិតថាប្រហែលជាត្រូវនៅក្បែរគាត់មួយជីវិតហើយទោះមេតែមួយមានព្រឹងអាទិត្យនិងមានព្រះខែប៉ុន្តែធម្មជាតិនៅតែផ្លាស់វិញឲ្យរាំនឹងម្ដងចាក់ចេញនេះនឹងល្អបំផុតសម្រាប់រូបបងស្រឡាញ់គឺលះបង់ទើបអូនសុំលាអូនសុំដកខ្លួនចេញហើយស្នេហ៍អើយកុំឲ្យឈឺចាប់កុំខឹងដែលអូនចាក់ចេញមិនប្រាប់ណាមកសុំលាតើឯងគិតបែបណាបើឯងដឹងអូនអត់ឯងស្រឡាញ់គឺជាមនុស្សដូចគ្នាដែលបងស្រឡាញ់តែអូនត្រូវដើរចេញដើម្បីរូបបងអូនសុំដកខ្លួនចេញហើយស្នេហ៍អើយកុំឲ្យឈឺចាប់កុំខឹងដែលអូនចាក់ចេញមិនប្រាប់ណាបងសុំឡាញ់អូនអស់គុណវេលាកន្លងដែលបងស្រឡាញ់